អូខេនៅក្នុងវីដេអូនេះគឺយើងនឹងមើលទៅលើជំនាញគីមីវិទ្យាចឹងយើងតាមដានទាំងអស់គ្នាទីមួយគឺអ្វីទៅជាជំនាញគីមីវិទ្យាចឹងខ្ញុំឲ្យនិយមន័យថាជំនាញគីមីវិទ្យាគឺជាជំនាញមួយនៅក្នុងផ្នែកវិទ្យាសាស្ត្រគឺយើងសិក្សាអំពីរូបធាតុគឺសិក្សាអំពីសារធាតុសរីរាង្គសមាសធាតុអសរីរាង្គហើយយើងនឹងយល់ដឹងអំពីសម្ព័ន្ធគីមីបាទសម្ព័ន្ធនៃម៉ូលេគុលនីមួយនីមួយហើយក៏យល់ដឹងអំពីធម្មពលយល់ដឹងអំពីលក្ខណៈរបស់សារធាតុគីមីនីមួយនីមួយហើយចុងក្រោយគឺយើងនឹងអាចយល់ដឹងអំពីប្រតិកម្មរបស់វាចឹងជំនាញនេះក៏សិក្សាអំពីបច្ចេកទេសនៅក្នុងទីពិសោធន៍ហើយផ្សារភ្ជាប់ទៅនឹងជំនាញផ្សេងៗទៀតគឺមានដូចជាជំនាញជីវវិទ្យានិងអសតឬក៏ជំនាញរូបវិទ្យាកោវិទ្យាវិស្វកម្មហើយនឹងជំនាញពុគ្គលសាស្ត្រឬក៏វិទ្យាសាស្ត្រផែនដីជាដើមជំនាញគីមីវិទ្យាសិក្សាអំពីអ្វីខ្លះបាទជំនាញនេះគឺយើងត្រូវសិក្សាអំពីគីមីជីវៈគឺគីមីកសិកវិទ្យាឬក៏យើងហៅថា Agro Chemistry នឹងទាក់ទងទៅនឹងជំនាញគីមីដែលទាក់ទងទៅនឹងកសិកម្មដូចជាជីកសិកម្មអីជាដើមជំនាញជលផលជលជាតិវិទ្យាជំនាញនេះគឺយើងសិក្សាអំពីទឹកបាទអំពីគុណភាពទឹកទឹកសមុទ្រទឹកទន្លេអីហ្នឹងហើយសិក្សាអំពីអសតវិទ្យាសិក្សាអំពីបរិយាកាសបាទបរិយាកាស Atmospheric Chemistry ហ្នឹងគឺយើងសិក្សាអំពីបាទពីឧស្ម័នពីកង្វក់ឧស្ម័នអីជាដើមហើយអាវុធគីមីវិទ្យាបាទទាក់ទងទៅនឹងសមាធិដែលធ្វើឲ្យមានជីគ្រឿងផ្ទុះគ្រឿងអីជាដើមហើយចុងក្រោយគឺសិក្សាអំពីទ្រឹស្ដីម៉ូលេគុលបាទក៏មានមួយជំនាញជាច្រើនទៀតបាទមិនមានតែប៉ុណ្្នឹងទេជំនាញនេះគឺយើងផ្ដោតសំខាន់ទៅលើការសិក្សាក្នុងទីពិសោធន៍សម្រាប់មុខវិជ្ជាគីមីសរីរាង្គគឺយើងសិក្សាអំពីលក្ខណៈសារធាតុសម្ព័ន្ធលក្ខណៈប្រតិកម្មរបស់សារធាតុសរីរាង្គគឺយើងសំដៅទៅលើពពួកអ៊ីដ្រូសែនកាបូនអាសូតអុកស៊ីសែននិងមានច្រើនតទៀតចំពោះគីមីអសរីរាង្គវិញក៏យើងមាន lab ដែរគឺយើងសិក្សាដូចគ្នាទៅនឹងគីមីសរីរាង្គគាត់យើងផ្ដោតទៅលើគីមីសារធាតុអសរីរាង្គដូចជាពពួកលោហៈបាទលោហៈដែរលោហៈសំណលោហៈអាលូមីញ៉ូមពពួកលោហៈរ៉ែមួយចំនួនគឺយើងសិក្សានៅក្នុង category នៅក្នុងក្រុមនៃគីមីអសរីរាង្គនិងគីមីរូបគីមីរូបគឺយើងផ្សារភ្ជាប់រវាងរូបវិទ្យាទៅនឹងគីមីវិទ្យាគឺគីមីរូបសំខាន់នៅក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងគាត់ទៅយើងមើលកុំព្យូទ័រយើងហ្នឹងគឺទូរស័ព្ទដៃកុំព្យូទ័រហ្នឹងគឺបង្កើតឡើងដោយគីមីរូបយ៉ាងច្រើនឧទាហរណ៍យើងសិក្សាទៅលើពពួកថ្មពិលអាគុយនឹងទីតេតោនឹងការផ្ដោតធម៌ពលនៅក្នុងគីមីនឹងក្រៅពីនេះក៏យើងសិក្សាផ្នែកសំខាន់ទៀតដូចជាគីមីវិភាគគឺយើងសិក្សាតេតោទៅនឹងស្ទេតិបាទការប្រើ data ការប្រើទិន្នន័យដើម្បីបកស្រាយលទ្ធផលណាមួយគីមីចំណីអាហារគឺតេតោទៅនឹងគុណភាពចំណីអាហារគីមីវិស្វកម្មគឺតេតោទៅនឹងការកែច្នៃបង្កើតសមាធិគីមីគីមីបរិស្ថានគឺតកតងទៅនឹងកង្វក់បរិស្ថានបាទគុណភាពខ្យល់គុណភាពទឹកអីជាដើម
គីមីប៉ូលីមៀរគឺយើងសិក្សាទៅនឹងប្រភេទប៉ូលីមៀរពួកផ្លាស្ទិកពួកអីហ្នឹងតើជំនាញគីមីវិទ្យាផ្ដល់ឱកាសការងារអ្វីខ្លះក្រោយពេលបញ្ចប់ការសិក្សាអញ្ចឹងក្រោយពេលបញ្ចប់ការសិក្សាក៏យើងអាចមានអាចធ្វើជាអ្នកវិភាគប្រេងកាតបាទវិភាគប្រេងកាតហ្នឹងគឺទាក់ទងនឹងគីមីសរីរាង្គនិងគីមីរូបនិយាយទៅគឺទាក់ទងទាំងអស់ហ្នឹងបាទហើយគាត់និយាយថាគីមីសរីរាង្គគឺវាទាក់ទងខ្លាំងវាទាក់ទងច្រើនពីព្រោះប្រេងកាតវាទាក់ទងនឹងសមាសធាតុសរីរាង្គច្រើនបាទពួកអ៊ីដ្រូកាបួដោយយើងសំអាងថាកម្ពុជានឹងមានរោងចក្រប្រេងកាតឆាប់ឆាប់នេះបាទបន្ទាប់ពីគឺយើងសិក្សាទៅលើផលិតផលគីមីនិងប្រភេទថ្នាំពេទ្យអីជាដើមនិងជាអ្នកវិភាគគុណភាពបាទយើងហៅថា QA ឬក៏ QC ហ្នឹងបាទ Quality Assurance ទាក់ទងទៅនឹងសមាធិគីមីធាតុពុលឬក៏ជាប្រភេទអាហារហ្នឹងគឺធ្វើការវិភាគគុណភាពនឹងដាក់ចេញលក់បាទគឺអាចធ្វើការនៅតាមស្ថាប័នដូចជាកម្មគ្រប់គ្រងឬក៏ស្ថាប័នកោជាដើមគឺអាចធ្វើជាគណៈកម្មការគ្រប់គ្រងអាវុធជាតិផ្ទុះបាទឬក៏ធ្វើការនៅរដ្ឋកោទឹកឬក៏ទាក់ទងទៅនឹងផលិតកម្មទឹកបរិស័ទផ្សេងៗឬក៏អាចធ្វើការជាអ្នកត្រួតពិនិត្យគុណភាពសម្លៀកបំពាក់ឬក៏ផលិតផលអាហារផ្សេងៗទៀតពីព្រោះដើម្បីនាំចេញផលិតផលមួយទៅក្រៅប្រទេសគឺយើងត្រូវប្រកាសថាផលិតផលនឹងមិនប៉ះពាល់ទៅលើសុខភាពដូច្នេះត្រូវការអ្នកគីមីក្នុងការផ្ដល់នៅចម្លើយនេះបាទដូចជានៅក្រុមហ៊ុន Modern Testing Service ឬក៏ SGS ជាដើមបាទឬក៏អាចធ្វើការនៅក្រុមហ៊ុននានាដូចជាក្រុមហ៊ុន Strabia អាកុលពពួកនៅក្នុងក្រុមហ៊ុន Coca-Cola ក្រុមហ៊ុន Strabia កម្ពុជាហ្នឹងបាទខ្មែរ Beverage ទៅទៅនឹង Pepsi ឬក៏ក្រុមហ៊ុន Simong ដូចជា Chipmong NC ជាដើមឬក៏អាចធ្វើការនៅក្រុមហ៊ុនលក់សម្ភារៈគីមីបានដូចជាក្រុមហ៊ុន Dynamic បាទក៏អាចជាអ្នកស្រាវជ្រាវជាវិទ្យាសាស្ត្រពិតគឺយើងអាចស្រាវជ្រាវរោគផលិតផលមួយថ្មីរោគសារធាតុគីមីថ្មីដើម្បីជួយក្នុងការអភិវឌ្ឍនិងវិវត្តនៃពិភពលោកនេះហើយនឹងជាអ្នកការពារបរិស្ថានដែលយល់ដឹងធ្វើការវិភាគអំពីបរិស្ថានដើម្បីដឹងថាអូខេភ្នំពេញថ្ងៃនេះមានអាកាសធាតុមានខ្យល់កខ្វក់អីជាដើមគឺត្រូវការអ្នកគីមីដើម្បីធ្វើការតេស្តបាទអូខេឬក៏អាចធ្វើជាសាស្ត្រាគីមីឬក៏ជាអ្នកពិនិត្យផលិតផលចំណីអាហារឬក៏ជាអ្នកវិស្វកម្មគីមីគឺមានថាអ្នកកែច្នៃផលិតផលគីមីឬក៏ធ្វើជាមន្ត្រីនៅក្នុងនាយកដ្ឋានកម្មគ្រប់គ្រងក្រសួងបរិស្ថានក្រសួងរដ្ឋធម្មពលក្រសួងពាណិជ្ជកម្មឬក៏ក្រសួងកសិកម្មជាដើមហើយក៏យើងទៅបើយើងបញ្ចប់ការសិក្សាថ្នាក់ឧត្តមសិក្សាគឺយើងអាចក្លាយទៅជាគីមីវិទូគីមីជីវវិទូជាដើមឬក៏គីមីវិភាគគីមីវិទូនឹងឬក៏ជាអ្នកវិភាគករណីអុក្រិតកម្មដូចជាអ្នកស្រាវជ្រាវមកអ្នករីស៊ឺ ච් នឹងឬក៏ជាអ្នកបង្កើតពពួក nano molecule បាទឬក៏ជាអ្នកស្រាវជ្រាវសារធាតុពុលឬក៏អ្នកបង្កើតថ្នាំឬក៏វ៉ាក់សាំងតាមពិតវ៉ាក់សាំងគឺយើងនឹងចូល field មួយទៀតយើងហៅថា field microbiology បាទគឺសំខាន់អូខេត្រូវទី4តានេះអាចសិក្សាជំនាញគីមីវិទ្យានៅសាកលវិទ្យាល័យណាខ្លះបាទជើងតាមព័ត៌មាននេះគឺយើងអាចសិក្សាតលើសាកលវិទ្យាល័យភូមិន្ទភ្នំពេញនេះព័ត៌មានដែលខ្ញុំអាចផ្ដល់បានឬក៏សាកលវិទ្យាល័យបាត់ដំបងបាទនៅខេត្តបាត់ដំបងសាកលវិទ្យាល័យជាស៊ីមកញ្ចៃមីនៅខេត្តព្រៃវែងសាកលវិទ្យាល័យខេមរា
បាទនៅកម្ពុជាបាទហើយនឹងសាកលវិទ្យាល័យកាមេរ៉ាបាទនៅភ្នំពេញហ្នឹងឯងសាកលវិទ្យាល័យឯកទេសកម្ពុជា CUS បាទឬសាកលវិទ្យាល័យបញ្ញាជាតិហើយចុងក្រោយគឺសាកលវិទ្យាល័យកម្ពុជាអន្តរជាតិបាទអានេះគឺជាព័ត៌មានដែលខ្ញុំអាចផ្ដល់បានមានតែប៉ុណ្្នឹងបើសិនជាយើងមានព័ត៌មានផ្សេងទៀតសូមជួយ comment មកខាងក្រោមផងដើម្បីធ្វើការ update វីដេអូអូខេឯកសារនឹងខ្ញុំបានអំពី Facebook page គ្រូកម្ពុជាបាទយើងអាចចូលទៅក្នុង address មួយនេះបាទអញ្ចឹងសូមអរ